ទេសចរជាតិអន្តរជាតិបន្តដើរកំសាន្តយ៉ាងរីករាយក្រោយការបោះឆ្នោតនៅកម្ពុជាសិប្បកម្មសាប៊ូសេដ្ឋីធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតឥដ្ឋដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ ប្រកាសថ្ងៃទី6ខែមិថុនានេះសង្កខឿនថាទាំងភ្ញៀវទេសចរជាតិអន្តរជាតិនៅរាជធានីភ្នំពេញគឺបានបន្តដើរកំសាន្តសប្បាយរីករាយនៅក្នុងព្រួយបារម្ភផ្លូវខ្លាចអំពីបញ្ហាសន្តិសុខសណ្ដាប់ធ្នាប់ខណៈគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក.ជ.ប.បានប្រកាសលទ្ធផលបណ្ដោះអាសន្ននៃការជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5បាទតាមបណ្ដាភ្ញៀវទេសចរអន្តរជាតិដែលបានដើរកំសាន្តនៅមាត់ទន្លេមុខព្រះប
ដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ